ហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាឲ្យគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងខូវីដ -19 រៀបចំយុទ្ធនាការជាតិចាក់វ៉ាក់សាំងឲ្យបានលឿននិងឆាប់រហ័សនៅក្នុងរយៈពេលដល់ក្រោយជូនទៅដល់បងប្អូនប្រជាពលរដ្ឋទូទៅដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅឲ្យបានគ្រប់រួមនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងទីប្រជុំជនធំៗនៃខេត្តកណ្ដាលដោយលែងកឹតលឺជួនអាទិភាពចាក់មុនឬក៏ចាក់ក្រោយទៀតហើយការបញ្ជារបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីធ្វើឡើងតាមរយៈសេចក្តីសំរេចរបស់ និងក្រុងតាខ្មៅនៃខេត្តកណ្ដាលដើម្បីទប់ស្កាត់ការឆ្លងរីរ៉ាននៃជំងឺកូវីដ -19 ដែលចេញផ្សាយនៅថ្ងៃទី26ខែមីនាឆ្នាំ2021សម្តេចនាយកហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះថាគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ -19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសត្រូវរៀបចំកែសម្រួលវិធីសាស្ត្រនិងផែនការចាក់វ៉ាក់សាំងការប្រាជុំនៃកូវីដ -19 ឲ្យคล้ายទៅជាយុទ្ធនាការជាតិចាក់វ៉ាក់សាំងដោយប្រើប្រាស់កម្លាំងសរុបនិង mechanism សរុបរបស់ជាតិដើម្បីជំរុញការចាក់វ៉ាក់សាំងនេះឲ្យបានលឿននិងឆាប់រហ័សក្នុង យុវជនដល់គ្លីសម្រាប់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅឲ្យបានគ្រប់រូបនៅក្នុងភូមិសាស្ត្ររដ្ឋាភិបាលភ្នំពេញនិងទីប្រជុំជនធំធំនៅខេត្តកណ្ដាលដែលមានមនុស្សច្រើនកុះកកធ្វើការនិងរស់នៅសម្ដៅបង្កើតឲ្យមានភាពសមសហគមន៍ដើម្បីធានាប្រសិទ្ធភាពនៅក្នុងការគ្រប់គ្រងការរីរាននៃជំងឺ Covid-19 និងជាពិសេសបញ្ជាក់ឲ្យបានលើកម្មវិធីខ្ទប់ជាថ្មីសម្រាប់ភូមិសាស្ត្រនេះសម្តេចតេជោប្រមុខរដ្ឋាភិបាលក៏បានណែនាំឲ្យគណៈកម្មការចំពោះកិច្ចដាក់វ៉ាក់សាំង Covid-19 ត្រូវ អនុវត្តយុទ្ធនាការជាតិចាក់វ៉ាក់សាំងត្រូវធានាឱ្យបាននៅក្នុងរបៀបរៀបរយនិងស្ណាប់ធ្នាប់ដើម្បីបងការការឆ្លងរីលដាននៃជំងឺកូវីដ19នៅក្នុងកំឡុងពេលនៃកិច្ចដំណើរការនេះពិសេសតាមរយៈគោលការណ៍នាំយកសេវាទៅគៀបបំផុតជូនប្រជាពលរដ្ឋ